ឆ្នាំទាំង5លៀបចូលដល់ផ្ទះយោនឡើងខ្លាំង5ឆ្នាំពេញផ្អែកតាមក្បួនហោរាសាស្ត្រទូទាយឃើញថារាសីចក្រមហាឆ្នាំទាំង5ដោយបានបង្ហាញក្នុងវីដេអូនេះនៅរយៈពេល5ឆ្នាំខាងមុខរាប់ចាប់ពីឆ្នាំ2023ដល់ឆ្នាំ2028នឹងបត់ទៅទិសដៅវិជ្ជមាននាំឲ្យលៀបកើតសំណាងហូរចូលដល់ផ្ទះដូច្នេះចង់ដឹងទេថាអ្នកកើតក្នុងឆ្នាំទាំង5នោះមានឆ្នាំអ្វីខ្លះសូមអញ្ជើញទស្សនាជាមួយអ admin ដូចតទៅទី1អ្នកកើតឆ្នាំកុរខ្សែរាសីឆ្នាំកុរនឹងមានការកើនឡើងក្នុងរយៈពេល5ឆ្នាំបន្ទាប់ដោយលំហូរលុយកាក់នឹងហូរចូលយ៉ាងសកម្មដោយទឹកបាក់ទំនប់រីឯសុភមង្គលក្តីសុខក្នុងក្រុមគ្រួសារក៏នឹងរំលេចឡើងយ៉ាងពេញលេញផងដែររាល់ការវិនិយោគឬចាប់ផ្ដើមរកស៊ីរបស់តូចធំនៅពេលវេលាខាងមុខនឹងមិនមានអ្វីត្រូវព្រួយបារម្ភច្រើនឡើយព្រោះខ្សែសំណាងបានដើរអមជីវិតម្ចាស់ឆ្នាំកុរជាបន្តបន្ទាប់រាប់ចាប់ពីឆ្នាំ2023តទៅតែយ៉ាងណាទាមទារឲ្យមានការខិតខំចេញពីខ្លួនឯងលាយឡំមួយផ្នែកផងទី2អ្នកកើតឆ្នាំចឆ្នាំ2022រាប់ថាជាឆ្នាំមិនល្អប៉ុន្មាននោះទេតែក្រោយផ្លាស់ប្ដូរចូលឆ្នាំថ្មី2023ជោគជតារាសីម្ចាស់ឆ្នាំចនឹងប្រែប្រួលទៅជាល្អម្ដងបន្តិចម្ដងបន្តិចតទៅ5ឆ្នាំខាងមុខគឺចាប់ពីឆ្នាំ2023ដល់ឆ្នាំ2028ជាពេលវេលាដែលនឹងកើតមានសំណាងធំបំផុតពេលវេលាក្នុងការប្រមូលទ្រព្យប្រមូលមាសប្រាក់សម្រាប់ជីវិតចាស់ឆ្នាំចនឹងបានឃើញការកើតឡើងជាបណ្ដាបណ្ដាចាប់ពីថ្ងៃទី1ដើមឆ្នាំ2023ទី3នៃការឆ្នាំមូមីខ្សែបន្ទាត់ជោគវាសនារបស់ម្ចាស់ឆ្នាំមូមីនឹងឆ្ពោះទៅសញ្ញាពណ៌បៃតងឬជាការកើនឡើងយ៉ាងគួរឲ្យកត់សម្គាល់ការប្រឈមនឹងសត្រូវឬគូប្រជែងធំតូចគឺឆ្នាំមូមីនឹងអាចយកឈ្នះបោលទៅមុខយ៉ាងលឿននាំមកជួបឱកាសល្អៗក្នុងជីវិតការប្រាក់ចំណូលរហូតរកបានទិញផ្ទះទិញឡានឡើងសេរីថ្មីទៀតផងទី4អ្នកកើតឆ្នាំវកចំពោះរាសីម្ចាស់ឆ្នាំវកក៏នឹងមានការប្រែប្រួលច្រើនដូចគ្នានៅចន្លោះឆ្នាំ2023ដល់ឆ្នាំ2028បើទោះបីកើតមានបញ្ហាប្រឈមក្នុងជីវិតតែក៏មានសំណាងលាយឡំដល់លុបបាត់ចិត្តអស់គ្រោះលំបាកទាំងនោះហើយចំនួនចូលមកវិញតែមាសតែប្រាក់ពន្លឺភ្លឺចិញ្ចាចនាំឲ្យដំណើរជីវិតឆ្ពោះទៅមុខកាន់តែរឹងមាំដំណឹងល្អបំផុតសម្រាប់ម្ចាស់ឆ្នាំវកនៅចន្លោះ5ឆ្នាំបន្ទាប់ក៏ទំនងនឹងរកបានគូស្រករជាគូគាប់ជាប់និស្ស័យមិនថាតែបុរសឬស្ត្រីនឹងទទួលបានដៃគូដ៏ល្អគឺជានិស្ស័យពីអតីតជាតិនោះឯងទី5អ្នកកើតឆ្នាំឆ្លូវចំពោះអ្នកកើតឆ្នាំឆ្លូវមានជីវិតរុងរឿងរីកទ្រព្យសម្បត្តិទិញបានឡានថ្មីសល់ដីសល់ផ្ទះជាហូរហែសម្រាប់អ្នកកើតឆ្នាំឆ្លូវនៅចន្លោះឆ្នាំ2023ដល់ឆ្នាំ2028វាគឺជាផលកើតចេញពីការតបស្នងនៃការខិតខំប្រឹងប្រែងរបស់អ្នកកាលពីប្រមាណឆ្នាំមុនហើយបូកសមនឹងពេលវេលាសំណាងត្រូវកើតឡើងម្លេះអ្នកលាដៃទទួលយកវាទៅក៏មានការស្ទាក់ស្ទើរអីបាទលោកអ្នកនាងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនេះគឺជាឆ្នាំទាំង5ដែលត្រូវបានហៅរាសាទូទាយថាជាឆ្នាំមានយន្តឡើងខ្លាំង5ឆ្នាំពេញរាប់ចាប់ពីឆ្នាំ2023ដល់ឆ្នាំ2028អរគុណសម្រាប់ការទស្សនាវីដេអូនេះដល់ចប់កុំភ្លេចជួយចុច Like ចុច Subscribe ដើម្បីទទួលបាននូវវីដេអូថ្មីៗទាន់ពេលវេលា